ពលករធ្វើការនៅថៃវិលមកស្រុកកំណើតតាមច្រកអូស្មាច់ដើម្បីចូលរួមបុណ្យភ្ជុំបិណ្ឌជាបណ្ដាបណ្ដាហើយទិដ្ឋភាពនៃការវិលត្រឡប់របស់បងប្អូនពលករខ្មែរជាច្រើនអ្នកដែលចំណាក់ស្រុកទៅធ្វើការងារនៅឯប្រទេសថៃបានវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញតាមច្រកទ្វារព្រំដែនអន្តរជាតិអូស្មាច់ស្ថិតនៅក្នុងសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យដើម្បីចូលរួមក្នុងពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរនាពេលដ៏ខ្លីខាងមុខនេះតាមប្រភពព័ត៌មានពីបងស្រីម្នាក់ឈ្មោះស្ដាងសូនីអាយុ40ឆ្នាំមានស្រុកកំណើតនៅខេត្តបន្ទាយមានជ័យបានរៀបរាប់ប្រាប់ឲ្យដឹងនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024ថាគាត់និងក្រុមគ្រួសារចំនួន10នាក់បានចំណាក់ស្រុកទៅធ្វើការងារនៅខេត្តអយុធ្យាប្រទេសថៃស្របច្បាប់មានរយៈពេលជិត1ឆ្នាំមកហើយដោយធ្វើការជាអ្នករើសកៅដបម្យ៉ាងទៀតមកលេងស្រុកនៅរដូវភ្ជុំនេះថៅកែរបស់គាត់បានឲ្យច្បាប់ពួកគាត់រយៈពេល1អាទិត្យខណៈនោះធ្វើដំណើរពីថៃមកដល់ច្រកទ្វារអន្តរជាតិអូស្មាច់នេះផងដែរនៅព្រឹកមិញផ្ទាល់ខាងអាជ្ញាធរសមត្ថកិច្ចភាគីថៃនិងសមត្ថកិច្ចខ្មែរបានជួយសម្រួលក្នុងការបោះត្រាលិខិតឆ្លងដែនបានយ៉ាងរលូនតែម្ដងបើតាមការបញ្ជាក់ឲ្យដឹងពីលោកអែមបញ្ញរិទ្ធប្រធានទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិអូស្មាច់បានប្រាប់ឲ្យដឹងនៅវេលាម៉ោង 8:30 នាទីថាគិតត្រឹមថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះពុំទាន់បានបូករបាយការណ៍សរុបនោះទេទាល់តែពេលល្ងាចបានបូកសរុបតែម្ដងស្ដែងពលករខ្មែរមកពីថៃកាលពីចុងសប្ដាហ៍កន្លងទៅថ្ងៃទី 24-25 ខែកញ្ញាឆ្នាំ2024នេះមានត្រឹមតែមួយថ្ងៃចាប់ពី100នាក់ឡើងទៅសូមជម្រាបថានៅក្នុងអំឡុងរដូវបុណ្យភ្ជុំបិណ្ឌកត់ត្រឹមថ្ងៃដាក់វេនទី9នេះបើយោងតាមការអះអាងពីបងប្អូនអ្នករត់ឡានតាក់ស៊ីរងចាំដឹកពលករដែលទៅធ្វើការងារនៅប្រទេសថៃហើយវិលត្រឡប់មកទឹកដីកម្ពុជាវិញដើម្បីទៅលេងស្រុកកំណើតនៅរដូវបិណ្ឌភ្ជុំនេះពួកគាត់បានលើកបន្ថែមថាពលករចាប់ផ្ដើមចុះមកច្រើនជាបន្តបន្ទាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីង Digital គ្រប់ប្រភេទទូទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ